Hi. Good evening, Good evening. leaders, Ambassador for Peace, blessed families and members. បាទអរុនល្ងាចសួស្តីបាទអញ្ចឹងសូមជម្រាបសួរដល់ Ambassador for Peace បងប្អូនប្រុសស្រីក៏ដូចជាគ្រូសាស្ត្រសុខជ័យយុវជនយើងទាំងអស់គ្នាជាទីគោរព So I'm very happy to share the Father and Mother Moon's ideology through the international world peace through international marriage. បាទអញ្ចឹងខ្ញុំមានសេចក្តីរីករាយសោមនស្សរីករាយមែនទែនដែលខ្ញុំមានឱកាសដើម្បីចែករំលែកនៅការរៀបអាពាហ៍ពិពាហ៍អន្តរវប្បធម៌អន្តរជាតិដើម្បីពិភពលោកសន្តិភាព Yes. So the title today is Why We Promote International Marriage. បាទអញ្ចឹងប្រធានបទនៅថ្ងៃនេះគឺថាតើហេតុអ្វីបានជាយើងលើកតម្កើងនៅអាពាហ៍ពិពាហ៍អន្តរជាតិ So actually, when we have the international marriage ceremonies in Korea, this will be always broadcasted through the world. Even Cambodia, each time TV, national TV also introduce activity, I mean the international marriage ceremonies, but they don't know, they don't explain the content. So therefore, I would like to introduce behind these activities, what kind of Father Moon's, ideology is there. បាទជារៀងរាល់ពេលដែលយើងមាននៅការប្រសិទ្ធពរជ័យអន្តរវប្បធម៌អន្តរជាតិនេះនៅប្រទេសកូរ៉េយើងតែងតែមាននៅការចាក់ផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយជាច្រើននៅជុំវិញពិភពលោកប៉ុន្តែការបញ្យលបកស្រាយតាក់ទងទៅនឹងអត្ថន័យនៅពីក្រោយនោះគឺមិនបានបញ្យលឲ្យបានខ្វះក្បាយនោះទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកអំពីអ្វីដែលមាននៅខាងក្រោយនេះបាទហេតុផលរបស់វា This is the all Father Moon's message. Okay? បាទនេះគឺជាសារទាំងអស់ដែលលោកឪពុកម្ដាយពិតលោកឪពុកម្ដាយមូនគាត់មានប្រសាសន៍ So international marriage is a symbol of God's love and will. Love is considered not to have any national boundary, even by the secular world. How much more is it true in God's dominion? បាទអញ្ចឹងអាពាហ៍ពិពាហ៍អន្តរជាតិនេះគឺជារូបតំណាងនៃសេចក្តីស្រឡាញ់របស់ពុកម្ដាយឋានសួគ៌ក៏ដូចជាឆន្ទៈរបស់ពុកម្ដាយឋានសួគ៌សេចក្តីស្រឡាញ់គឺមិនត្រូវបានគេចាត់ទុកថាមាននៅដែនកំណត់នោះទេវាគួរតែជាអ្វីមួយដែលសម្រាប់ពិភពលោកទាំងមូលអញ្ចឹងថាតើសម្រាប់ពុកម្ដាយឋានសួគ៌ថាតើដែនកំណត់របស់សេចក្តីស្រឡាញ់គឺជាអ្វី So you can see in the pictures Mother Moon continue this tradition, and then we have many different races between Korean, Africans, Korean, Japanese, between Korean, Japanese enemy nations, like our couple, the Germany and then Japanese, American and Germans, many former the enemy nations come together through this international marriage blessing. បាទតាមរយៈការប្រសិទ្ធពរជ័យអន្តរជាតិនេះគឺយើងឃើញមាននៅការគូកងរវាងអាហ្វ្រិកជាមួយជប៉ុនកូរ៉េជាមួយនឹងជប៉ុនឬក៏អាមេរិកជាមួយនឹងជប៉ុនអាមេរិកជាមួយកូរ៉េឬក៏ជនជាតិផ្សេងគ្នាទាំងអស់ដូចជាករណីខ្ញុំអញ្ចឹងគឺខ្ញុំជាមួយនឹងអាល្លឺម៉ង់បាទហើយក៏មានអាល្លឺម៉ង់ជាមួយនឹងអាមេរិកអញ្ចឹងសិតតែជាប្រទេសគូសត្រូវជាមួយនឹងគ្នាអញ្ចឹងអ្នកម្ដាយមូនកំពុងតែបន្តធ្វើនៅកិច្ចការទាំងអស់នេះផងដែរ So God's love doesn't just seek individual well-being and then benefit. It is a devotional way of love for the world and all humankind. បាទសម្រាប់សេចក្តីស្រឡាញ់របស់ពុកម្ដាយឋានសួគ៌គឺមិនមែនស្វែងរកផាសុខភាពសម្រាប់ខ្លួនឯងឬក៏អត្ថប្រយោជន៍សម្រាប់ខ្លួនឯងនោះទេប៉ុន្តែវាជាសេចក្តីស្រឡាញ់នៃការពលីលះបង់សម្រាប់ពិភពលោកក៏ដូចជាមនុស្សជាតិទាំងមូល Yeah. So
So God's love does not stay only in the family. The family is the starting point to blossom the God's originally true love. បាទអញ្ចឹងគ្រួសារគឺជាចំណុចចាប់ផ្ដើមនៃសេចក្តីស្រឡាញ់អញ្ចឹងសេចក្តីស្រឡាញ់គឺមិនត្រូវស្ថិតនៅត្រឹមកម្រិតគ្រួសារនោះទេប៉ុន្តែវាត្រូវស្ថិតនៅរីករាលដាលទៅដល់កម្រិតពិភពលោកឯនោះបាទនេះគឺជាសេចក្តីស្រឡាញ់ដំបូងដើមដំបូងដែលត្រូវរីកចម្រើន Love is the invisible order, peace and core of happiness, which promote the public good at the worldwide level. It is also a public asset and a symbol of God's love and His will. បាទសេចក្តីស្រឡាញ់គឺជាលំដាប់ដែលយើងមើលមិនឃើញលំដាប់អរូបីហើយវាជាសន្តិភាពហើយក៏ជាមូលដ្ឋានគ្រឹះនៃសុភមង្គលដែលលើកដំកើងនៅសេចក្តីល្អជាសាធារណៈនៅជុំវិញកម្រិតពិភពលោកវាមិនមែនជាវាគឺជាទ្រព្យសម្បត្តិសាធារណៈហើយក៏វាជាតំណាងនៃសេចក្តីស្រឡាញ់របស់ឪពុកម្ដាយឋានសួគ៌ហើយនិងឆន្ទៈរបស់គាត់ផងដែរ So it is very interesting. Father Moon said, God's love is a public asset. Public asset means belong to anyone, everybody. បាទអញ្ចឹងវាជារឿងចំណុចមួយដែលគួរចាប់អារម្មណ៍មែនទែនពីព្រោះថាលោកឪពុកមូនបានមានប្រសាសន៍ថាសេចក្តីស្រឡាញ់គឺជាទ្រព្យសម្បត្តិសាធារណៈអញ្ចឹងទ្រព្យសម្បត្តិសាធារណៈមានន័យថាវាគឺជាកម្មវត្ថុរបស់មនុស្សទាំងអស់គ្នា And always promote the public good. Therefore, in the family, we start to learn, inherit, practice filial piety. And then this same filial piety, we will expand to the community, nation. This is loyalty. And then by, having the family members, we can, our capacity of heart, love will expand, especially through the marriage, man and women become husband and wife, and then practice being faithful until we die, and then also showing the children as to be the good husband and wife and the parents. And then this love, we should really expand to the world. We have to overcome, national boundary. This is, so far the limitation of the any nation cannot love other nation. So, but original love is actually when we really learn, practice the original good Heavenly Parents' love, we can overcome this limitation. បាទសម្រាប់សេចក្តីស្រឡាញ់ដើមដំបូងដែលជាលក្ខណៈសភាពដើមរបស់សេចក្តីស្រឡាញ់គឺមិនមែនស្ថិតនៅក្នុងត្រឹមតែកម្រិតគ្រួសារនោះទេអញ្ចឹងនៅពេលដែលស្វាមីភរិយាគាត់ស្រឡាញ់គ្នាហើយស្មោះស្ម័គ្រជាមួយគ្នាតស៊ូជាមួយគ្នាសេចក្តីស្រឡាញ់នេះគឺត្រូវពង្រីកទៅកាន់ពិភពលោកទាំងមូលតែម្ដងអញ្ចឹងពេលដែលយើងយកឈ្នះឬក៏អនុវត្តនៅសេចក្តីស្រឡាញ់នោះវានឹងទៅហួសអំពីកម្រិតជាតិសាសន៍អញ្ចឹងដោយសារតែសេចក្តីស្រឡាញ់មានដែនកំណត់នោះហើយដែលប្រទេសជាតិមួយចំនួនមាននៅចំនួនទាស់តែងគ្នានោះ Father Moon said, let's imagine that the white woman who is married to a black or yellow person who gives birth to twins, if the twins are black and yellow, what will God's heart be when he sees her family? Will he say, they look ugly, so I'll not visit your house? Or, how beautiful they are. I'm so happy with your family. A white mother gives birth to black and yellow babies would be the most beautiful scene on earth. It would be the utmost beauty that human history ever created. It is most beautiful to see a white butterfly, a red spotted butterfly, and a yellow butterfly together fluttering around the flower. This is the same principle. បាទអញ្ចឹងចូលយើងស្រមៃថានៅពេលដែលស្ត្រីដែលមានស្បែកសរៀបអាពាហ៍ពិពាហ៍ជាមួយនឹងបុរសដែលមានស្បែកខ្មៅឬក៏ពណ៌ស្បែកលឿងហើយផ្ដល់កំណើតទៅកូនភ្លោះ2នាក់បាទហើយប្រសិនបើកូនភ្លោះមួយ
កូនមួយគឺមានស្បែកខ្មៅហើយឬក៏ហើយស្បែកលឿងហើយនឹងស្បែកលឿងអញ្ចឹងថាតើពុកម្ដាយឋានទឹកចិត្តរបស់ពុកម្ដាយឋានសួគ៌តែគាត់ឃើញគ្រួសារបែបនេះតែគាត់មានអារម្មណ៍យ៉ាងដូចម្ដេចអញ្ចឹងតើគាត់នឹងស្អប់តែគាត់នឹងនិយាយថាអូកូននេះមើលទៅអាក្រក់ហើយមិនចង់ទៅសួរសុខទុក្ខផ្ទះនោះឬក៏យ៉ាងម៉េចអញ្ចឹងវាពិតតើវាពិតជាស្រស់ស្អាតមែនទេខ្ញុំពិតជារីករាយជាមួយនឹងគ្រួសាររបស់អ្នកម្ដាយដែលមានស្បែកសគឺផ្ដល់កំណើតទៅដល់កូនស្បែកខ្មៅហើយនឹងស្បែកលឿងអញ្ចឹងវាគឺជាទិដ្ឋភាពមួយដ៏ស្រស់ស្អាតមែនទែននៅលើពិភពលោកនេះអញ្ចឹងវាគឺជាសោភ័ណភាពមួយដ៏ស្អាតបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិតាំងពីបង្កើតមកវាគឺជាវាស្រស់ស្អាតបំផុតដែលឃើញនៅដែលយើងអាចមើលឃើញនៅមេអំបៅដែលមានពណ៌សហើយនិងមេអំបៅដែលមានស្លាបពណ៌លាយជាមួយនឹងមានកោះស្នាមខ្មៅដុតបាទ Yes, do you agree this point? នេះគឺជាគោលការណ៍តើអ្នកយល់ស្របជាមួយនឹងចំណុចទាំងអស់នេះទេ This kind of family. បាទគ្រួសារប្រភេទនេះ Sometimes I could see at the airport Cambodian married with a white French person, the very white, and the Cambodian brown color, but their children are already mixed and then between, and then this is very beautiful, so different couple, and then have the common different skin color child, and then we can feel peaceful and joyful and very proud. បាទអញ្ចឹងដោយតែខ្ញុំធ្លាប់ទៅពលានយន្តហោះអញ្ចឹងខ្ញុំតែងតែឃើញនៅស្ត្រីដែលមានពណ៌ត្នោតបាទមិនសូវសស្អែមហើយនឹងបរិះដែលមានស្បែកសបារាំងអញ្ចឹងប៉ុន្តែកូនរបស់គាត់កើតមកគឺកាត់ពាក់កណ្ដាលម្នាក់អញ្ចឹងទៅជាពណ៌សូកូឡាបាទអញ្ចឹងគឺមើលទៅគឺស្រស់ស្អាតមែនទែន So Father said, one love starts where one mind gathers. Love can visit where mind become one. First of all, we should make an environment where love is cherished. Therefore, wherever the mind goes, love follows. The kingdom of love is possible when the father's mind and the mother's mind are one in a family. បាទអញ្ចឹងសេចក្តីស្រឡាញ់គឺចាប់ផ្ដើមនៅកន្លែងដែលគំនិតរបស់យើងប្រមូលផ្ដុំគ្នាសេចក្តីស្រឡាញ់អាចទៅកាន់គំនិតរបស់យើងឲ្យคล้ายទៅជាតែមួយដំបូងបំផុតយើងត្រូវតែបង្កើតនៅបរិយាកាសដែលសេចក្តីស្រឡាញ់គឺមាននៅការរីកលូតលាស់ដូច្នេះពេលណាក៏ដោយដែលគំនិតរបស់យើងទៅរួបរวมជាមួយនឹងសេចក្តីស្រឡាញ់នោះសេចក្តីស្រឡាញ់នឹងរួបរวมនឹងដើរតាមវាអញ្ចឹងនៅក្នុងអាណាចក្រនៃសេចក្តីស្រឡាញ់គឺវាអាចទៅរួចថាដែលគំនិតរបស់ឪពុកហើយនិងម្ដាយរបស់យើងនឹងคล้ายទៅជាតែមួយនៅក្នុងគ្រួសារនោះ So our couple agreed with Father Moon's ideology, and then our motivation for marriage is really to contribute for creating one family under God. បាទអញ្ចឹងខ្ញុំជាមួយនឹងដៃគូរបស់ខ្ញុំដូចជាយើងជាមួយនឹងដៃគូរបស់យើងគឺយល់ស្របទៅតាមការបង្រៀនរបស់លោកឪពុកម្ដាយមូនដូច្នេះហើយគឺយើងបដិញ្ញាចិត្តហើយដើម្បីបង្កើតនៅគ្រួសារមួយស្ថិតនៅក្រោមឪពុកម្ដាយឋានសួគ៌ Even we are so different characters and then interest and then language, religion, many things very different and then quite opposite, but we are united for the same goal. បាទអញ្ចឹងយើងមាននៅវប្បធម៌មាននៅភាសាមាននៅអត្តចរិតលក្ខណៈនិយាយទៅគឺសឹងតែផ្ទុយគ្នាតែម្ដងប៉ុន្តែយើងនៅអាចស្រឡាញ់គ្នាបានដោយសារតែយើងមានគោលបំណងតែមួយគត់គោលបំណងដូចគ្នា So therefore our 4 children they all followed this same tradition. They married, our children is nationality is German but married with American. And then another is married with Koreans. The other is the Malaysian. So through this children's blessing marriage, our heart to love other nations. Before
Korea was enemy nation, and Malaysia, I did not know so much. But through this children's marriage, we can feel the other nation is not a strange nation. This is already our relative. So this is an amazing, artistic relationship automatically expand, and then their children, this means our grandchildren also automatically, they can love their parents, different nation, automatically they can deeply love. So this is an amazing foundation for contribution for the world peace. បាទអញ្ចឹងដូចជាគ្រួសាររបស់ខ្ញុំអញ្ចឹងគឺខ្ញុំមានកូន4នាក់ហើយកូនរបស់ខ្ញុំគឺរៀបការជាមួយនឹងអាមេរិករៀបការជាមួយនឹងកូរ៉េរៀបការជាមួយនឹងម៉ាឡេស៊ីបាទខ្ញុំមិនសូវស្គាល់ម៉ាឡេអីប៉ុន្មាននោះទេហើយសម្រាប់កូរ៉េគឺជាប្រទេសគូសត្រូវរបស់ខ្ញុំដែលខ្ញុំជាជនជាតិជប៉ុននេះអញ្ចឹងប៉ុន្តែដោយសារតែពួកគាត់បានរៀបការកសាងគ្រួសារជាមួយនឹងជនជាតិទាំងអស់នោះគឺទឹកចិត្តរបស់ខ្ញុំគឺវារីកធំធាត់លូតលាស់ទៅតាមនឹងដែរអញ្ចឹងជនជាតិផ្សេងទៀតនោះគឺមិនមែនមានអ្វីចម្លែកនោះទេហើយអ្វីដែលលើសពីនឹងទៅទៀតគឺថាកូនចៅកូនរបស់ពួកគាត់និយាយទៅគឺថាជាចៅរបស់ខ្ញុំនេះគឺគាត់កើតមកគឺគាត់នឹងស្រឡាញ់ប្រទេសជាតិផ្សេងទៀតនេះគឺជាការចូលរួមចំណែកមួយដើម្បីកសាងសន្តិភាពសម្រាប់សកលលោក Father said again, Heavenly Parents Holy Community appeared in order to solve all the complicated world problems of the different culture and environmental backgrounds. So you, as a representative of the world, should be able to solve all difficult matters through bearing a artistic cross. In that sense, an internationally married family is greater than any other family. God's love will visit the successful international married couples because those families bear a family level cross for the sake of the world, and they represent the honor of the holy heavenly parents of holy communities. Their way is to be solemn and great. There will be a day when the people who are married to the same race will have to congratulate the internationally married couples with gift. បាទជាឪពុកម្ដាយនៃសហគមន៍ពិសិដ្ឋរបស់ឪពុកម្ដាយឋានសួគ៌គឺនឹងលេចឡើងក្នុងគោលបំណងដើម្បីដោះស្រាយនៅបញ្ហាពិភពលោកដែលបញ្ហាស្មុគស្មាញរបស់ពិភពលោកនៃការដែលមាននៅវប្បធម៌និងបរិយាកាសរស់នៅខុសគ្នាដូច្នេះក្នុងនាមជាតំណាងនៃពិភពលោកគឺយើងត្រូវតែអាចដោះស្រាយនៅបញ្ហាលំបាកទាំងអស់តាមរយៈការភ្ជាប់ទំនាក់ទំនងជាមួយទឹកចិត្តនេះនៅក្នុងន័យនេះគឺអាពាហ៍ពិពាហ៍អន្តរជាតិគ្រួសារអាពាហ៍ពិពាហ៍អន្តរជាតិគឺអស្ចារ្យជាងគ្រួសារណាទាំងអស់អញ្ចឹងសេចក្តីស្រឡាញ់របស់ឪពុកម្ដាយឋានសួគ៌នឹងទៅរកគូស្វាមីភរិយាដែលរៀបការលក្ខណៈអន្តរជាតិនេះពីព្រោះតែគ្រួសារទាំងនោះគឺជាគ្រួសារមួយដែលឆ្លងកាត់នៅការលំបាកកម្រិតពិភពលោកហើយពួកគេជានឹងត្រូវបានគោរពនៅក្នុងសហគមន៍របស់ពិសិដ្ឋរបស់ឪពុកម្ដាយឋានសួគ៌អញ្ចឹងគឺនៅថ្ងៃណាមួយនៅពេលអនាគតអ្នកដែលរៀបការជាមួយនឹងពូជសាសន៍តែមួយជាតិសាសន៍តែមួយនេះគឺនឹងអបអរសាទរគូស្វាមីភរិយាដែលរៀបការលក្ខណៈអន្តរជាតិជាមួយនឹងកាដូមួយជាមួយនឹងកាដូផ្សេងៗ Nowadays, many members of the Heavenly Parents Holy Community participate in international marriage transcending national boundaries. There are many couples who cannot communicate with each other because of the language barrier. They are willing to invest all their lives and youth. For whom do they invest their precious youth? The world is blocked up by the national barriers. So they want to break down those walls. By walking such a suffering course,
earlier than others, we are to establish God's foundation on which all the races and nations can be united. If a person accepts such a course with gratitude, he or she will be considered a victorious one, historically and universally. បាទអញ្ចឹងនៅក្នុងនៅពេលបច្ចុប្បន្ននេះគឺមានសមាជិកជាច្រើននៃសហគមន៍ពិសិដ្ឋរបស់ពុំដៃឋានសួគ៌បានចូលរួមនៅក្នុងអាពាហ៍ពិពាហ៍អន្តរជាតិដោយមិនគិតអំពីជាតិសាសន៍ដែនកំណត់នៃនឹងប្រទេសជាតិរបស់ពួកគេអញ្ចឹងមានគ្រួសារគូស្វាមីភរិយាជាច្រើនគឺមិនអាចតាក់ទងគ្នាដោយប្រើភាសាដោយសារតែមានបញ្ហាភាសាដោយសារតែមានរបាំងភាសាអញ្ចឹងប៉ុន្តែពួកគេមាននៅឆន្ទៈដើម្បីវិនិយោគជីវិតរបស់ពួកគេហើយនិងយុវភាពរបស់ពួកគេថាតើពួកគេវិនិយោគអ្វីទាំងអស់នោះគឺដើម្បីនរណាអញ្ចឹងពិភពលោកគឺត្រូវបានបែងចែកជាប្លុកជាប្រទេសជាតិដែលមានដែនកំណត់ប៉ុន្តែពួកគេដូច្នេះពួកគេចង់ផ្ដួលនៅរបាំងទាំងអស់នោះនៅរនាំងទាំងអស់នោះដោយដើរតាមមាគ៌ាដែលមានរងនៅការលំបាកជាច្រើនអញ្ចឹងយើងគឺយើងនឹងកសាងនៅមូលដ្ឋានរបស់ពុកម្ដាយឋានសួគ៌ដែលនៅក្នុងនោះជាតិសាសន៍ទាំងអស់ប្រទេសជាតិទាំងអស់អាចនឹងរួបរวมគ្នាប្រសិនបើបុគ្គលណាមួយគាត់ទទួលយកនៅមាគ៌ាដំណើរជីវិតជាមួយនឹងការថ្លែងអំណរគុណគាត់ឬក៏នាងនឹងត្រូវបានគេចាត់ទុកថាជាមនុស្សដែលជោគជ័យនៅក្នុងប្រវត្តិសាស្ត្រក៏ដូចជានៅក្នុងសកលលោកទាំងមូល So as Father Moon said, it is not easy way, because of the language, religion difference, there might have the many misunderstanding and conflicts. បាទអញ្ចឹងដោយលោកឪពុកមូនបានមានប្រសាសន៍អញ្ចឹងថាប្រហែលជាមាននៅបញ្ហាជាច្រើនពីព្រោះថាដោយសារតែភាពខុសប្លែកគ្នារវាងវប្បធម៌សាសនាពូជសាសន៍ក៏ដូចជាភាសាជាដើមនោះ But we can overcome because when we think about our conflict is actually to solve the conflict between nations, historical problem, and then we can have the stronger motivation to overcome. I have to study. I have to learn language. I have to accept other religions because this is historically, people could not overcome. But this is we are the one first, the first but a pioneer, and then this is really a kind of honor. We are different type of the hero. We can be the hero to open the way to connect with different nations. បាទអញ្ចឹងយើងអាចខ្លាយទៅជាវីរៈបុរសឬក៏វីរៈនារីគឺដោយសារតែយើងត្រូវយកឈ្នះនៅការលំបាកជាច្រើនទាំងការភាសាជាដើមនោះគឺយើងត្រូវតែរៀនសូត្រយើងបើកចិត្តដើម្បីរៀនសូត្រយកឈ្នះនៅបញ្ហាទាំងអស់នោះពីព្រោះយើងដឹងថាបញ្ហាជាច្រើនបានកើតឡើងរវាងសាសនាឬក៏នៅក្នុងពូជសាសន៍ជាតិសាសន៍ជាដើមនោះគឺយើងបើកចិត្តចំហហើយរៀនពីគ្នាទៅវិញទៅមក Thank you very much. This is end of the បាទសូមអរគុណច្រើនសម្រាប់ការចូលរួមស្ដាប់ទាំងអស់គ្នាបាទ